ក្រមមន្ត្រីរដ្ឋាភិបាលអះអាងថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសជាផ្លូវការនៅក្នុងកិច្ចប្រជុំគណៈរដ្ឋមន្ត្រីមិនអនុញ្ញាតឲ្យធ្វើទំនប់វារីអគ្គិសនីនៅក្នុងតំបន់អរ៉ែងសកម្មជនបរិស្ថានតំបន់អរ៉ែងស្វាគមន៍ការសម្រេចរបស់លោកហ៊ុនសែនប៉ុន្តែពួកគេនៅតែព្រួយបារម្ភថាបរិស្ថាននៅក្នុងតំបន់នេះនៅតែរងការបំផ្លាញដោយសារតែគម្រោងអភិវឌ្ឍផ្សេងៗរបស់រដ្ឋាភិបាលលោកប្រាជ្ញាជ័យរាយការណ៍ជំនាញព័ត៌មាននេះអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីបញ្ជាក់ថាមូលហេតុដែលលោកហ៊ុនសែនសម្រាប់ជាផ្លូវការដាក់តំបន់អារ៉ែងមិនសាងសង់ទំនប់វារីអគ្គិសនីព្រោះក្រុមហ៊ុនស្រាវជ្រាវរបស់ជប៉ុនរកមិនឃើញពីលទ្ធផលប៉ុន្តែលោកផៃស៊ីផានមិនបានប្រាប់ថាតើក្រុមហ៊ុនជប៉ុននោះស្រាវជ្រាវអំពីអ្វីនៅក្នុងតំបន់អារ៉ែងឡើយគាត់សញ្ញាជឿហើយប៉ុន្តែគាត់ចង់ទុកឲ្យអ្នកដែលជឿនឹងឲ្យធ្វើផលប៉ះពាល់ទាំងឲ្យគាត់អត់មានលទ្ធផលនោះទៅព្រោះលោកសញ្ញាចិត្តបានអង្គការសាច់មិនមកទៀតលោកខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានឲ្យដឹងតាម Facebook របស់លោកថាការប្រកាសរបស់រដ្ឋាភិបាលដែលមិនសាងសង់ទំនប់វារីអគ្គិសនីនៅក្នុងតំបន់អរ៉ែងធ្វើឡើងក្នុងកិច្ចប្រជុំគណៈរដ្ឋមន្ត្រីនៅវិមានសន្តិភាពថ្ងៃទី17ខែកុម្ភៈអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានដែលចូលរួមក្នុងកិច្ចប្រជុំដែរនោះឲ្យអាស៊ីសេរីដឹងថាសម្ដីរបស់លោកហ៊ុនសែនដែលនិយាយនៅក្នុងកិច្ចប្រជុំនៃគណៈរដ្ឋមន្ត្រីគឺជាការសម្ដែងផ្លូវការលោកថាក្រុមការងាររបស់គណៈរដ្ឋមន្ត្រីនឹងផ្សព្វផ្សាយការសម្ដែងនេះជាសាធារណៈទោះយ៉ាងណាក៏ដោយចុះលទ្ធផលផ្លូវការនៃកិច្ចប្រជុំរបស់ទីស្តីការគណៈរដ្ឋមន្ត្រីដែលបង្ហោះដោយគណៈទំព័ររបស់ទីស្តីការមិនបានកត់ត្រាសម្ដីរបស់លោកហ៊ុនសែនដែលបញ្ជាមិនឲ្យសាងសង់ទំនប់វារីអគ្គិសនីនៅក្នុងរបាយការណ៍នោះទេចំណែកគម្រោងធ្វើតំបន់អរ៉ែងទៅជាតំបន់អេកូទេសចរធម្មជាតិលោកផៃស៊ីផានក៏មិនទាន់បានដឹងពីរបៀបនៃការធ្វើនេះនៅឡើយដែរដោយលោកប្រាប់ថានេះជាការរៀបចំរបស់ក្រសួងជំនាញដែលជាក្រសួងទេសចរតើតោងរឿងនេះស្ថាបនិកនៃអង្គការចលនាមេដាធម្មជាតិលោកអាលិចហាន់ដ្រូហ្គនសាលេសដេវីតសិនថ្លែងពីក្រៅប្រទេសឲ្យដឹងថាប្រសិនបើលោកហ៊ុនសែនមិនសាងសង់វារីអគ្គិសនីនៅក្នុងតំបន់អរ៉ៃមែននោះលោកស្វាគមន៍ពេញទំហឹងជាងនេះទៅទៀតលោកអាលិចនៅតែចិញ្ចឹមចិត្តចង់វិលត្រឡប់មកកម្ពុជាវិញព្រោះលោកថានៅពេលនេះនៅក្នុងតំបន់អរ៉ៃកំពុងកើតមានបទល្មើសព្រៃឈើនិងសត្វព្រៃដែលលោកចង់ការពារធនធានធម្មជាតិនៅក្នុងតំបន់នោះតទៅទៀតទោះយ៉ាងណាលោកអាលិចនៅតែព្រួយបារម្ភថារដ្ឋាភិបាលនឹងធ្វើឲ្យមានការប៉ះពាល់ដល់ធនធានធម្មជាតិនៅក្នុងតំបន់នេះដូចជាគម្រោងអភិវឌ្ឍដីសម្បត្តិសេដ្ឋកិច្ចនិងការអភិវឌ្ឍទាំងឡាយណាដែលលោកយល់ថាប៉ះពាល់ដល់បរិស្ថាននិងប្រជាពលរដ្ឋជនជាតិដើមភាគតិចនៅក្នុងតំបន់អរ៉ែងខ្ញុំប្រាជ្ញាអាស៊ីសេរីភ្នំពេញ។